ហេតុអីនិយាយទុកជំងឺដកដាក់ហ្នឹងវាគ្មានស្អីទេវាមិនស្លាប់បើនឹងទុកយូរជំងឺនេះនឹងគ្រោះថ្នាក់ដល់ជីវិតជឿមានស្អីចុះក្រោយទៅពេលជីតែនិយាយតែទៅមើលជំងឺបានល្អបែរថាគឺអាហារសមុទ្រហ្នឹងម្ដងធម្មតាសមុទ្រអូយបាទខ្ញុំចង់ជួយខោជួយញ៉ាំលឿនអស់ឡើងមក